ប្លែកភ្នែកខ្លាំងណាស់មិនដឹងពិតឬយ៉ាងណាសត្វត្រីថ្មិញក្រពើត្រូវបានរកឃើញកាលពី160ឆ្នាំមុនណាថ្ងៃទី10ខែមេសាឆ្នាំ2021នេះយោងតាមគណនី ត្រូវបានរកឃើញកាលពី160ឆ្នាំមុននៅតាមដងទន្លេមេគង្គដោយនៅក្នុងនោះលោកបានសរសេរប្រាប់ឲ្យដឹងថាឯកសារស្រាវជ្រាវខ្ញុំក៏មិនដឹងដែររូបនេះយកមកពីអ៊ីនធឺណិតសត្វត្រីថ្មិញក្រពើត្រូវបានរកឃើញកាលពី160ឆ្នាំមុននៅតាមដងទន្លេមេគង្គតែត្រូវបានផុតពូជអស់ហើយជួយវិភាគមើលថាតើរូបនឹងពិតឬទេតែអ្នកខ្លះថារូបនឹងគឺជារូបពិនចាត្រីនេះគួរឲ្យខ្លាចខ្លាំងមែនទែន មិនដឹងថាជារូបភាពពិតឬក៏យ៉ាងណានោះទេប៉ុន្តែគាត់បានលើកយកមកផុសនេះបានប្រាប់ឲ្យដឹងថាត្រីនេះមានរូបរាងជាត្រីធ្មេញជាក្រពើមិនដឹងថាវាស៊ីសាច់មនុស្សជាអាហារដោយក្រពើដែរឬអត់ប៉ុន្តែគួរឲ្យខ្លាចខ្លាំងមែនទែនទំហំរបស់វាធំធំខ្លាំងមែនទែនដោយរូបភាពនេះត្រូវបានអះអាងថាគឺជាការរកឃើញកាលពី160ឆ្នាំមុន ដោយបច្ចុប្បន្ននេះត្រីនេះត្រូវបានផុតពូជអស់ហើយយើងមិនដែលឃើញមានវត្តមានពេលបច្ចុប្បន្ននេះឡើយចាតើប្រិមិត្តយល់យ៉ាងណាដែរគិតថាពិតឬក៏ជារូបភាពកាត់តសូមចូលបញ្ចេញមតិម្នាក់មួយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាទាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា